ក្ន no ុងពិធីសម្ពោធអគារសិក្សានៅសាលាបឋមសិក្សាវត្តអូនខ្ចាច់ស្ថិតនៅក្នុងឃុំវិលពងស្រុកឧដុងខែតកំពង់ស្ពឺនៅព្រឹកថ្ងៃទី13ខែឧសភា2022នេះឯកឧត្តមហ៊ុនមុនីតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ស្ពឺគឺបានបញ្ជាក់អំពីកិច្ចគិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការប្រយុទ្ធនិងជំងឺ Covid-19 ក្នុងកំឡុង2ឆ្នាំកន្លងនេះគឺជាការធ្វើតេស្តសារល្អងដល់ថុំមួយសម្រាប់ការដឹកនាំប្រទេស អាកិដមហ៊ុនមនីបានលើកឡើងថាក្នុងដំណាក់កាលដំបូងនៅពេលដែលយើងមិនទាន់មានវ៉ាក់សាំងបង្ការជំងឺកូវីដ19នឹងជាវ៉ាក់សាំងក្នុងក្រុមខ្ពស់រាជរដ្ឋាភិបាលគ្មានជំរើសអ្វីក្រៅពីវិធីនៃការរដ្ឋបាលដោយធ្វើការបិទគប់នៅតាមតំបន់ខ្លះទៅតាមការចាំបាច់ដែលការនេះបានធ្វើឲ្យប៉ះពាល់ដល់ជីវភាពបងប្អូនមួយចំនួនតែដើម្បីការពីអាយុជីវិតរបស់បងប្អូនចំណាត់ការនេះ ជាជំរឹះតែមួយគត់ដែលយើងមាននៅក្នុងដៃនេះពេលនេះនៅក្រៅពេលដែលយើងសម្រេចបានការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ក្នុងកម្រិតខ្ពស់យុទ្ធនាការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 នេះក៏មាននរភៀបធូរស្រាលដែលអនុញ្ញាតឲ្យយើងអាចអង្វិលត្រឡប់មករសនៅជីវភាពធម្មតាវិញបានយ៉ាងឆាប់រហ័សទាំងនេះហើយគឺជាការដឹកនាំប្រកបដោយសមត្ថភាពដែលបានយកទីទុកដាក់សក្ដិទុកប្រជាពលរដ្ឋជាធំ ឆ្លៀតនៅក្នុងឱកាសនេះដែរឯកឧត្តមក៏បានសូមថ្លែងអំណរគុណចំពោះការយកយោលនិងអត្ថមុតរបស់ព្រះសង្ឃប្រជាពលរដ្ឋជាពិសេសគឺថ្នាក់ដឹកនាំសាឡាលោកគ្រូអ្នកគ្រូទាំងអស់ដែលបានចូលរួមចំណែកធ្វើឲ្យការប្រយុទ្ធក្នុងការឆ្លងរីទីដានៃជំងឺកូវីដ19បានទទួលបានជោគជ័យនិយាយដែលែកសមត្ថផលជាអគារសិក្សាដែលត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់នាពេលនេះគឺបានបង្ហាញពីការរួមរំគ្នារវាងព្រះសង្ឃប្រជាពលរដ្ឋអញាធិ ក្រមការងារដែលបានធ្វើឲ្យកម្រងនេះគឺសម្រាប់ចែងជារូបរៀងឡើងក្នុងរបាយការណ៍សាងសង់អានដោយឯកឧត្តមលីចន្ទទុលាប្រធានក្រមការងារចោះជួយឃុំវិលពងបានឲ្យដឹងថាការសាងសង់អគារសិក្សានេះគឺការចែងពីការបឌុះបដ ाम គណិតពីសํานាក់ព្រះគ្រូចាអធិការវត្តប្រជាប្រដ្ឋមិតដាបេដាអនុភិបាលសិស្សលោកគ្រូអ្នកគ្រូអាញាធម្មលឋាន ក្រមការងារចោះជួយឃុំសបរជនជាច្រើនដែលបានពិនិត្យឃើញថាអគីសិក្សាមានសភាពចាស់ទ្រុតទ្រោមដែលបង្កកាលំបាកដល់ការរៀនសូត្ររបស់ក្មួួយៗកម្មាតូចតូចជាមួយគ្នានោះផងដែរឯកឧត្តមវិសម្នាងអភិបាលខេត្តកំពង់ស្ពឺគឺបានធ្វើកាថ្លាក់អំណរគុណដល់ឯកឧត្តមហ៊ុនម៉ាណីអ្នកតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ស្ពឺដែលតែងតែគិតគូរ ពីសក្ដិទុករបស់ប្រជាពលរដ្ឋនៅក្នុងខេត្តនឹងបានខិតខំកសាងសមិទ្ធផលនានាជូនដល់ប្រជាពលរដ្ឋនៅក្នុងខេត្តនិងប្រជាពលរដ្ឋជាហូហេតទៀតជាក់ស្ដែងតាមរយៈឯកឧត្តមហ៊ុនម៉ាណីខេត្តកំពង់រងចាំស្វាកុមក ැල ាឋានដល់ធំសកំស្កៃប្រកបដោយលក្ខណៈស្តង់ដាដែលនឹងត្រូវដាក់សម្ពោធឲ្យប្រាស្រ័យងារពេលដល់គ្លេកឃុំនេះតាងនាមប្រជាពលរដ្ឋខេត្តកំពង់ស្ពឺជាពិសេសប្រជាពលរដ្ឋខុំវិលពងឯកឧត្តមហ៊ុនម៉ាណីសូមថ្លែងអំណរគុណចំពោះ ព្រះដេចជគុណប្រជាអធិការវត្តនឹងសូមថ្លែងអំណរគុណដល់សមប្រជជនដែលរួមចំណែកក្នុងការលើកស្ទួយវិស័យអប់រំជាពិសេសគឺការកសាងអគារសិក្សាសម្រាប់សិស្សានុសិស្សរៀនសូត្រនៅពេលនេះឯកឧត្តមក៏បានធ្វើការគាំបញ្ជាផងដែរថាកត្តាដែលធ្វើឲ្យវិស័យអប់រំនៅក្នុងខេត្តគឺមានការរីកចម្រើនគឺมันអាចកាត់ផ្តាច់បានពីថ្នាក់និគ្លងមណ្ឌលអប់រំសាលានិងជាពិសេសលោកគ្រូអ្នកគ្រូដែលបានខិតខំប្រឹងប្រែងនិងលះបង់ខ្ពស់ ដែលឯកឧត្តមសូមធ្វើការគោរពថ្លែងអំណរគុណគូបញ្ជាក់ផងដែរថាអាគារសិក្សាថ្មីមាន៣បន្ទប់ស្ថិតនៅក្នុងសាលាបឋមសិក្សាពូនខ្សាច់ត្រូវបានសាងសង់ដោយចំណាយថវិកាប្រមាណជាង40,000ដុល្លារអាមេរិកនិងប្រើប្រាស់ពេលវេលាសាងសង់ចំនួន2ឆ្នាំផងដែរ